បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចេញវីដេអូឃ្លីបមួយទៀតដើម្បីចែករំលែកនៅចំណុចពិសេសដល់បងប្អូនមួយចំនួនដែលគាត់តែងតែសួរថាធ្វើយ៉ាងណាដើម្បីឲ្យគាត់អាចរកលុយពី YouTube បានសូមជំរាបបងប្អូនទាំងអស់គ្នាថាមាន comment ជាច្រើនដែលគាត់តែងតែសួរសំណួរនេះមកខ្ញុំក៏ដូចជា comment នៅក្នុង page របស់ខ្ញុំនៅក្នុង profile របស់ខ្ញុំហើយអរគុណបងប្អូនដែរដែលបាន comment សួរនៅ comment ល្អៗទាំងអស់នេះជំរាបបងប្អូនឲ្យច្បាស់ថាដើម្បីអាចរកលុយពី YouTube បានទី1បងប្អូនត្រូវតែមាន 1000 subscriber និងទី2បងប្អូនត្រូវតែមាន 4000 ម៉ោង 4000 ម៉ោងនៃ watch time វីដេអូរបស់បងប្អូនទាំងអស់ដោយបូកសរុបបញ្ចូលគ្នាគិតជានាទីណាគិតជានាទីម៉ោងដោយតែវីដេអូមុនរបស់ខ្ញុំបានបង្ហាញបងប្អូនអរគ្នារួចមកហើយថាតើអ្នកទាំងអស់គ្នាត្រូវតែគោរពទៅតាមលក្ខខណ្ឌអីខ្លះគោរពទៅតាមគោលការណ៍អ្វីខ្លះដើម្បីឲ្យអ្នកទាំងអស់គ្នាអាចរកលុយពី YouTube បានអញ្ចឹងចំណុចពិសេសទី1នោះគឺត្រូវមាន 1000 subscriber និង 4000 ម៉ោងណាបាទដើម្បីមើលថាតើអ្នកនរគ្នាគ្រប់ 1000 subscriber និង 4000 ម៉ោងអ្នកនរគ្នាអាចចូលទៅក្នុង YouTube Studio របស់អ្នកនរគ្នាហើយចូលទៅក្នុង Monetize ទៅអ្នកនរគ្នានឹងឃើញហើយបាទបន្តមកទៀតថាតើអ្នកនរគ្នាត្រូវធ្វើម៉េចនៅពេលដែលអ្នកនរគ្នាគ្រប់ 1000 subscriber និង 4000 ម៉ោងហើយបាទបន្ទាប់ពីអ្នកនរគ្នាគ្រប់ 1000 subscriber និង 4000 ម៉ោងអ្នកនរគ្នានឹងចូលទៅ apply ចូលទៅស្នើសុំអញ្ចឹងនៅពេលដែលអ្នកនរគ្នាចូលទៅស្នើសុំដោយដែលអ្នកនរគ្នាឃើញនៅលើ screen អញ្ចឹងអ្នកនរគ្នាអាចចុចទៅលើពាក្យ apply now បន្ទាប់មកទៀតអ្នកនរគ្នានឹងចូលទៅដល់3ដំណាក់កាលបន្ទាប់ទៅទៀតដំណាក់កាលទី1គឺអ្នកទាំងអស់គ្នាត្រូវតែធ្វើកិច្ចព្រមព្រៀងជាដៃគូរកស៊ីជាមួយនឹង YouTube បានន័យថាកន្លែងនេះគឺអ្នកទាំងអស់គ្នានឹងទទួលបានចំណូលពីវីដេអូរបស់អ្នកទាំងអស់គ្នាមកវិញតាមរយៈការផលិតវីដេអូ original របស់អ្នកទាំងអស់គ្នាខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនប្រើប្រាស់វីដេអូ original អ្នកទាំងអស់គ្នាត្រូវ upload វីដេអូទៅកាន់ channel របស់អ្នកទាំងអស់គ្នាឲ្យបានយ៉ាងហោចណាស់មួយសប្តាហ៍មួយហើយវីដេអូទៀតសោតត្រូវតែជាវីដេអូដែលគោរពទៅតាមគោលការណ៍របស់ YouTube ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមុនរបស់ខ្ញុំហើយខ្ញុំបានដាក់ add card នៅខាងលើនឹងស្រាប់សម្រាប់បងប្អូនចូលទៅមើលថាតើវីដេអូរបស់បងប្អូនត្រូវគោរពលក្ខខណ្ឌអ្វីខ្លះដើម្បីកុំឲ្យខុសច្បាប់ YouTube ដើម្បីកុំឲ្យដាច់ monetize ទៅវិញមានបងប្អូនមួយចំនួនដែលដាច់ monetize ហើយគាត់តែងតែ comment សួរថារកវិធីសាស្ត្រដោះស្រាយបែបណាបាទសូមជំរាបថាវិធីសាស្ត្រមានប៉ុន្តែត្រូវការចំណាយពេលយូរអញ្ចឹងកន្លែងនេះចំណុចទី1អ្នកនរគ្នាត្រូវតែធ្វើកិច្ចព្រមព្រៀងជាដៃគូរកស៊ីជាមួយនឹង YouTube ហើយចំណុចទី2អ្នកនរគ្នាត្រូវតែបង្កើត Google Adsense ដូចជាកុងធនាគារមួយអញ្ចឹងនៅពេលដែលលុយពី YouTube ចូលមកក្នុងគណនីរបស់ Google Adsense របស់អ្នកនរគ្នាហើយបាទអ្នកនរគ្នាផ្ទេរចូលមកធនាគារនៅក្នុងស្រុករបស់យើងទើបអាចដកលុយទាំងនោះបានហើយបន្ទាប់ពីចំណុចទី2នេះដាន់ទៅគឺមកដល់ដំណាក់កាល review channel របស់អ្នកនរគ្នាថាតើ channel របស់អ្នកនរគ្នាស័ក្តិសមនឹងទទួលបានជាដៃគូដែរឬអត់ពីព្រោះវាត្រូវមើលថាតើ channel របស់អ្នកនរគ្នា upload វីដេអូមួយថ្ងៃមួយឬមួយសប្តាហ៍3ឬមួយសប្តាហ៍មួយតើស័ក្តិសមជាដៃគូ channel របស់អ្នកនរគ្នាស្អាតទេ channel របស់អ្នកនរគ្នាស័ក្តិសមជា professional នៃ YouTube creator ទេស័ក្តិសមជាដៃគូរកស៊ីជាមួយ YouTube ទេអញ្ចឹងទាំង3ចំណុចនេះគឺជាគន្លឹះសំខាន់ណាស់សម្រាប់អ្នកទាំងអស់គ្នាហើយនៅក្នុងដំណាក់កាលទី3នេះគឺជាគេហៅ waiting game ហើយជាដំណាក់កាលដែលរងចាំហើយបាទអាចរងចាំរយៈពេល24ម៉ោង48ម៉ោងលឿនបំផុតនោះគឺអាចនឹង12ម៉ោងទៅ24ម៉ោងបាទក្រៅពីនោះអ្នកនរគ្នាអាចរងចាំដំណាក់កាល COVID នេះប្រហែលជាខ្ទង់1សប្តាហ៍ទៅ2សប្តាហ៍បើសិនជាយូរបំផុតបាទបន្ទាប់មកទៀតយើងនិយាយអំពីការ pay លុយរបស់ YouTube មកឲ្យយើងឧទាហរណ៍ខែមករា January អ្នកនរគ្នាទទួលបាន$35ខែកុម្ភៈ February អ្នកនរគ្នាទទួលបាន$40ខែមីនាបាទខែ March អ្នកនរគ្នាទទួលបាន$50អញ្ចឹងសរុបទៅ$125អញ្ចឹងខ្ញុំសូមជំរាបថាបើសិនជាលុយរបស់អ្នកនរគ្នាអត់ទាន់គ្រប់$100ទេវានឹងធ្លាក់ចូលទៅក្នុង Google Adsense អត់ទាន់ transfer ចូលក្នុង bank ធនាគាររបស់យើងទេអញ្ចឹងធ្វើយ៉ាងណាឲ្យលុយរបស់អ្នកទាំងអស់គ្នាលើសពី$100ទើបលុយនោះ transfer ចូលក្នុងកុងធនាគាររបស់យើង
សូមជំរាបបងប្អូនអរគ្នាថាបងប្អូនខ្លះគាត់តែងតែឆ្ងល់កន្លែងហ្នឹងហើយកន្លែងហ្នឹងថ្ងៃនេះខ្ញុំបកស្រាយជូនអ្នកទាំងអស់គ្នាកន្លែងហ្នឹងជាពិសេសគឺ channel ដែលទៅតែបានរកលុយដំបងធម្មតាខែទី1អាចបានតិចហើយខែទី2បានច្រើនខែទី3វាចេះច្រើនទៅអញ្ចឹងសរុបមកវិញ YouTube គឺជាដើមឈើមួយដើមដែលផលិតលុយឲ្យយើងបានជារៀងរាល់ថ្ងៃហើយផលិតលុយពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែកាន់តែច្រើនឡើងចឹងហើយបានជាខ្ញុំមានការសោកស្ដាយបើសិនជា10ឆ្នាំមុនខ្ញុំសហការជាមួយនឹងក្រុមការងាររបស់ខ្ញុំបានល្អជាងនេះប្រហែលជាចំណូលមកដល់ឥឡូវនេះច្រើនគួរសមបានក៏ដោយជាលើកទឹកចិត្តដល់បងប្អូនអរគ្នាជាពិសេសគឺយុវជនក្មេងៗដែលចំណាយពេលដើរលេងសូមបង្កើតនៅ channel មួយហើយបង្ហាញពីទេពកោសល្យរបស់បងប្អូនអ្នកចូលចិត្តលេង game គឺគាត់អាចរកលុយបានដូច channel game we program នៅក្នុងស្រុកខ្មែរយើងគាត់អាចរកក្នុងមួយខែ $4-5,000 គ្រាន់តែលេង game ទេពកោសល្យរបស់ខ្លួនសោះបាទដូចតែខ្ញុំបានបញ្ជាក់ចឹងថាគឺលុះត្រាតែលុយយើងច្រើនជាង$100បាទទាបបំផុតគឺ$100ហើយការរងចាំគឺអាចរងចាំរយៈពេល60ថ្ងៃអ្នកនរគ្នាជាទូទៅថ្ងៃ12គឺលុយពី YouTube ចូលនៅក្នុង Google Adsense ហើយថ្ងៃទី22គឺយើងអាចដកលុយនោះបានហើយបើសិនជាលុយនោះច្រើនជាង$100លុយពី Google Adsense នឹងធ្លាក់ចូល bank របស់យើងនៅរៀងរាល់ថ្ងៃទី22ឬ23យ៉ាងយូរកាលពីមុនយើងប្រើ Western Union ប៉ុន្តែដាច់ឆ្នាំនេះទៅអ្នកទាំងអស់គ្នានឹងប្រើប្រាស់នៅធនាគារក្នុងស្រុកដើម្បី transfer លុយចូលមកក្នុងកុងធនាគាររបស់បងប្អូនផ្ទាល់តែម្ដងដោយមិនចាំបាច់ពិបាកទៅបើកលុយពី Western Union ទៀតទេដោយមិនចាំបាច់យើងធ្វើដំណើរទៅធនាគារទៀតទេបាទវីដេអូរបស់ខ្ញុំថ្ងៃនេះគឺចង់ផ្ដល់ជាកម្លាំងចិត្តដល់បងប្អូនទាំងអស់គ្នាបន្ថែមទៀតថាមនុស្សយើងម្នាក់គឺត្រូវការលើកទឹកចិត្តនឹងជារឿងដែលសំខាន់បំផុតអ្នកទាំងអស់គ្នាអាចគិតមើលបន្តិចថាបើសិនជាថ្ងៃនេះជាថ្ងៃចុងក្រោយនៃជីវិតរបស់អ្នកទាំងអស់គ្នាឬក៏ថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលអ្នកទាំងអស់គ្នានៅស្រុកខ្មែរអ្នកទាំងអស់គ្នានឹងចាក់ចេញទៅបរទេសនៅថ្ងៃស្អែកតើអ្នកទាំងអស់គ្នានឹងត្រូវធ្វើអ្វីនៅថ្ងៃនេះតើអ្នកទាំងអស់គ្នានឹងចងចាំអតីតកាលដ៏អាក្រក់របស់អ្នកទាំងអស់គ្នាទៀតដែរឬទេហើយតើអ្នកទាំងអស់គ្នានឹងចងចាំនៅគំនុំគុំគួននៅក្នុងខួរក្បាលរបស់អ្នកទាំងអស់គ្នាទៀតដែរឬទេតើអ្នកទាំងអស់គ្នានៅតែបន្តក្តីស្អប់ទៅដល់អ្នកដទៃទៀតដែរឬទេខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់ជាមិនគិតអញ្ចឹងទេមែនទេអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមទៅថ្នាក់ថ្នមទៅយកចិត្តទុកដាក់ទៅនឹងមនុស្សដែលអ្នកទាំងអស់គ្នាស្រឡាញ់មុននឹងបែកមុននឹងលាពីពួកគាត់ទៅជាពិសេសគឺបទពិសោធន៍របស់ខ្ញុំផ្ទាល់មុននឹងចាក់ចេញទៅរៀននៅស្រុកគេមុននឹងចាក់ចេញទៅធ្វើការនៅស្រុកគេខ្ញុំតែងតែប្រើពេលវេលាចុងក្រោយរបស់ខ្ញុំហ្នឹងជាមួយគ្រួសាររបស់ខ្ញុំជាមួយបងប្អូនរបស់ខ្ញុំជាមួយមិត្តភ័ក្តិរបស់ខ្ញុំជាពិសេសគឺអ្នកដែលតែងតែរិះគន់ខ្ញុំគឺខ្ញុំធ្វើយ៉ាងណាត្រូវតែបំពេញ mission របស់ខ្ញុំ complete នៅការងារមួយចំនួនឲ្យហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាតែងតែគិតថាថ្ងៃនេះគឺជាថ្ងៃល្អហើយជាថ្ងៃចុងក្រោយរបស់អ្នកទាំងអស់គ្នាមុននឹងអ្នកទាំងអស់គ្នាចាកចេញពីភ្នំពេញឬក៏មុននឹងអ្នកទាំងអស់គ្នាចាកចេញអំពីប្រទេសដ៏តូចដ៏ស្រស់ស្អាតរបស់យើងនេះចេញទៅតើអ្នកទាំងអស់គ្នានឹងត្រូវធ្វើអ្វីដែលល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាជាពិសេសគឺអ្វីដែលអាចបន្សល់ទុកដល់ក្មេងៗជំនាន់ក្រោយអ្វីដែលបន្សល់ទុកនៅពេលដែលអ្នកនរគ្នាចាក់ចេញទៅដើម្បីកុំឲ្យគាត់លំបាកដោយសារតែយើងដូចដែលខ្ញុំបាននិយាយចឹងថាគោលការណ៍របស់ខ្ញុំ3គឺទី1ខ្ញុំត្រូវតែធ្វើឲ្យខ្លួនឯងសប្បាយចិត្តជានិច្ចទី2ខ្ញុំមិនធ្វើឲ្យអ្នកដទៃលំបាកដោយសារខ្ញុំនិងទី3ខ្ញុំនឹងជួយអ្នកដទៃតាមលទ្ធភាពដែលខ្ញុំអាចជួយទៅបានដោយដែលខ្ញុំបានផលិតវីដេអូលើកទឹកចិត្តអ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃអញ្ចឹងដែរបាទអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់សង្ឃឹមថាវីដេអូមួយនេះជាកន្លឹះក៏ដូចជាការកម្លាំងចិត្តបន្ថែមទៀតសម្រាប់បងប្អូនដែលថ្មីទើបតែចាប់ផ្ដើមធ្វើ Channel YouTube អរគុណអ្នកទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត